សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់វីដេអូបង្រៀនរបស់សាលា Masterit ថ្ងៃនេះដែរខ្ញុំបានលោកគ្រូនៅសាលា Masterit បាននាំមកនៅវីដេអូតិចថ្មីមួយទៀតហើយទាក់ទងទៅនឹងការប្រើប្រាស់ tool នៅក្នុងកម្មវិធី Excel អញ្ចឹង tool នេះដែរគឺ PivoteChart ទាក់ទងទៅនឹងគោលបំណងនៃការប្រើប្រាស់ tool នេះដែរអ្វីដែលខ្ញុំចង់ឲ្យបងប្អូនច្បាស់នោះតើ PivoteChart នេះគេប្រើដើម្បីធ្វើអ្វីហើយ PivoteChart នេះយើងពេលដែលយើងចេះប្រើហើយទទួលបានអត្ថប្រយោជន៍អ្វីខ្លះនិងលទ្ធផលដែលបងប្អូនទទួលបានចុងក្រោយព្រមជាមួយនឹងបញ្ហាផ្សេងៗនៅពេលដែលបងប្អូនអនុវត្តទៅលើការប្រើប្រាស់ PivoteChart នេះផងដែរទាក់ទងទៅនឹងការប្រើប្រាស់ PivoteChart នេះដែរដើម្បីបងប្អូនធ្វើទៅបានឥឡូវខ្ញុំឲ្យបងប្អូនស្គាល់សិនតើ PivoteChart នេះគេប្រើដើម្បីធ្វើអីអញ្ចឹង PivoteChart គឺជា tool នៅក្នុងកម្មវិធី Excel មួយដែរដែលគេប្រើសម្រាប់បូកសរុបទិន្នន័យឆ្លង sheet ដោយភ្ជាប់ជាមួយនឹង chart មកជាមួយអញ្ចឹងមានន័យថា PivoteChart នេះយើងអាចបូកសរុបទិន្នន័យច្រើនបញ្ចូលគ្នាឧទាហរណ៍អញ្ចឹងនៅពេលដែលបងប្អូនទិញទំនិញមករយៈពេល1ឆ្នាំ2ឆ្នាំ3ឆ្នាំអញ្ចឹងបើសិនជាបងប្អូនចង់បូកទាំង3ឆ្នាំនឹងបញ្ចូលគ្នាឬក៏ជាចំនួនខែក៏បានដែរតាមទៅចិត្តបងប្អូនទេតែតើកន្លែងនេះដែរដើម្បីបងប្អូនបង្កើត PivoteChart នេះបានតើបងប្អូនត្រូវបង្កើត menu ណាត្រូវចេះបង្កើត menu មួយសិនអញ្ចឹងឧទាហរណ៍កន្លែង PivoteChart ដែលខ្ញុំបានលើកមកនេះអត់ទាន់មានទេតើតើកន្លែងដែលយើងចូលទៅយក PivoteChart ហ្នឹងណាតើយើងបង្កើត menu អញ្ចឹងតើតើកន្លែងនេះដែរខ្ញុំនឹងផ្ដល់ពីអត្ថប្រយោជន៍ដើម្បីបងប្អូនដឹងថាការប្រើប្រាស់ PivoteChart នេះបងប្អូនទទួលបានអត្ថប្រយោជន៍វិញខ្លះណាចំពោះអត្ថប្រយោជន៍ដែលបងប្អូនទទួលបានហ្នឹងបងប្អូនចេះបង្កើត menu ថ្មីអញ្ចឹងមានន័យថាតើយើងបង្កើត PivoteChart នឹងដោយខ្លួនឯងសិនបានយើងអាចទៅធ្វើទៅលើវាបានទី2ងាយស្រួលក្នុងការបូកសរុបទិន្នន័យច្រើន sheet បញ្ចូលគ្នាអញ្ចឹងមានន័យថាទោះមាន sheet ប្រមាណក៏បានដែរបងប្អូនបូកបញ្ចូលគ្នាមកនឹងទទួលបានទិន្នន័យចេញមកហើយណាហើយនឹងមានក្រាបដែលអាចមើលទិន្នន័យនៅលើនឹងបានឧទាហរណ៍កន្លែងនេះខ្ញុំភ្ជាប់មកជាមួយនឹង chart អញ្ចឹងពេលដែលបងប្អូនប្រើប្រាស់ PivoteChart នឹងហើយវាបូកសរុបទិន្នន័យហើយវាចេញទាំង chart ឬក៏ក្រាបឲ្យបងប្អូនឃើញទៀតណាហើយអ្វីសំខាន់នឹងដែលការងាររបស់បងប្អូនលឿនរហ័សហើយច្បាស់លាស់ទៀតអញ្ចឹងពេលដែលបងប្អូនប្រើ PivoteChart នឹងហើយទិន្នន័យចេញមកច្បាស់លាស់អត់មានថាបូកខុសឬក៏បូកច្រឡំទេអត់ដូចបងប្អូនគិតម៉ត់ឬក៏គិតកាសូអីជាដើមទេនៅក្នុងកម្មវិធី Excel អញ្ចឹងណាឥឡូវយើងទៅតាមដានវិធីសាស្ត្រនៃការដែលបង្កើត PivoteChart ទាំងអស់គ្នាតោះអញ្ចឹងដើម្បីយើងអនុវត្តទៅលើ PivoteChart នេះបានយើងត្រូវបង្កើតវាសិនដើម្បីបង្កើត PivoteChart នេះបានបងប្អូនគ្រាន់តែចូលកន្លែង file របស់យើងនេះណា menu file របស់យើងបងប្អូនចុចកន្លែង file ហ្នឹងទៅបន្តមកទៀតបងប្អូនដែលមើលមកខាងក្រោមដែលចុចកន្លែងពី option ណាបងប្អូនចុចពី option នេះសិនមកបាទពេលដែលបងប្អូនចុច option នឹងហើយបងប្អូនងាកមកមើលកន្លែងតារាង option របស់យើងហ្នឹងបងប្អូនគ្រាន់តែចុចកន្លែងពីនេះ customize ribbon ណាបងប្អូនចុចកន្លែង customize ribbon ហ្នឹងទៅតាមទេបងប្អូនងាកមកតារាងទី1ឬក៏កន្លែង choose comment from នេះបងប្អូនចុចកន្លែងនេះមកបងប្អូនយកពាក្យថា comment not in the ribbon បងប្អូនចុចកន្លែងហ្នឹងទៅណាពេលដែលបងប្អូនចុចកន្លែងហ្នឹងហើយបងប្អូនងាកមកតារាងទី2បន្តទៀតកន្លែង main tab បងប្អូនត្រូវបង្កើត tab មួយណាឬក៏ new tab មួយមកអញ្ចឹងបងប្អូនគ្រាន់តែឈរកន្លែង menu តាមទៀតបងប្អូនគ្រាន់តែចុចកន្លែង new tab របស់យើងខាងក្រោមនេះបងប្អូនចុចកន្លែង new tab មកហ្នឹងហើយចុចកន្លែង new tab នឹងហើយបន្តទៀតបងប្អូនចាប់ផ្ដើមដូរឈ្មោះបងប្អូនគ្រាន់ម៉ៅស្ដាំកន្លែង new tab ខាងលើដែលយើងបង្កើតមិញនេះម៉ៅស្ដាំមកយកពាក្យថា rename ណាហើយបងប្អូនសរសេរឈ្មោះទៅអញ្ចឹងអ្វីដែលយើងចង់បង្កើតនឹង PivoteChart អញ្ចឹងបងប្អូនសរសេរចូលមក PivoteChart ទៅណាហ្នឹងអញ្ចឹងយើងបានឈ្មោះមួយហើយ PivoteChart បងប្អូនចុច OK ទៅអញ្ចឹងខ្ញុំបានឈ្មោះហើយបន្តមកទៀតអ្វីដែលបងប្អូនត្រូវធ្វើនឹងបងប្អូនត្រូវឈរកន្លែងនេះ new group ចុចកន្លែង new group នឹងហើយបន្តមកទៀតបងប្អូនងាកមកមើលតារាងទី1របស់យើង scroll ទៅក្រោមទៅរកពាក្យ PivoteChart ដែលយើងបង្កើតមិញហ្នឹងមកណាទៅរកមើលអក្សរ P ទៅនេះចូលមកហើយអញ្ចឹងបងប្អូនដើររកពាក្យថា PivoteChart ហ្នឹងទៅនេះបងប្អូនឃើញហើយនេះ Pivotable and PivoteChart ពីសាទអញ្ចឹងបងប្អូនគ្រាន់ចុចកន្លែងនឹងមួយហើយបន្តមកទៀតបងប្អូនងាកមកខាងនេះវិញបងប្អូនចុចកន្លែងពី add នេះណាបងប្អូនចុចកន្លែងពី add នេះមក add ឲ្យវាចូលទៅក្នុងកន្លែង new group របស់យើងហ្នឹងណាចុចទៅអញ្ចឹងវាចូលមកនេះចូលហើយបងប្អូនគ្រាន់តែចុច OK មកហ្នឹងហើយបងប្អូនចុចកន្លែង OK ខាងក្រោមរបស់យើងនេះមកអញ្ចឹងខ្ញុំបានគេខ្ញុំបាននេះឃើញ menu ថ្មីមួយគឺ PivoteChart នេះឯងទាក់ទងទៅនឹងការបង្កើតអញ្ចឹងយើងអនុវត្តវានៅក្នុងនេះ Pivotable and PivoteChart វិសានេះឯងតើណាបងប្អូនអញ្ចឹងយើងនឹងគណនានៅវីដេអូក្រោយទៀត
អរគុណច្រើនចំពោះការតាមដានទាក់ទងទៅនឹងវីដេអូដំបូងនេះអញ្ចឹងវីដេអូក្រោយឈើនឹងបង្រៀនពីរបៀបនៃការប្រើប្រាស់ PivoteChart នឹងណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបន្តទៀតណាព័ត៌មានបន្ថែមនៃវគ្គសិក្សាផ្ទាល់និងវគ្គសិក្សាតាមអនឡាញសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ069 966 356និងមួយខ្សែទៀត098 866 356ឬបងប្អូនអាចចុចទៅលើប៊ូតុង Send Message ដែលមាននៅខាងក្រោមសួរព័ត៌មាននិងចុះឈ្មោះចូលរៀនឥឡូវនេះ